បាទជំរាបសួរបងប្អូនប្រជាកសិករយើងថ្ងៃនេះថ្ងៃទី21ខែ3ឆ្នាំ2025តរ៉េនដែលបងប្អូនបានមើលនៅជុំវិញកាមេរ៉ាខាងលើនេះតរ៉េននេះគឺជាតំបន់ដីសរបស់ខ្ញុំនៅក្នុងចំការតរ៉េនតាកាំងសបោបរិគប់ខេត្តកំពង់ធំពេលខ្លះមានបងប្អូនខ្លះគាត់នឹកអត់ស្មានថានៅខេត្តកំពង់ធំយើងមានចការតរ៉េនដ៏ធំមួយបាទអញ្ចឹងបើគាត់ចង់ដឹងនៅព័ត៌មានទាំងអស់នេះគាត់អាចអញ្ជើញមកបាទតាមរយៈទំនាក់ទំនងមួយសហការីខ្ញុំឬមួយក៏ប្អូនមេតឬក៏ប្អូនទេពធីតាបាទអញ្ចឹងមកទៅគាត់នឹងណែនាំឲ្យទៅលើការដាំដុះដំណាំទុរេនទៅលើបែបផែននៃការថែទាំដំណាំទុរេនរបស់យើងដើម្បីឲ្យបានរូបភាពដូចបងប្អូនមើលនៅខាងលើអញ្ចឹងអញ្ចឹងថ្ងៃនេះយើងនឹងបន្តទៅជាវីដេអូទី5ដែលយើងបន្តជជែកអំពីទុរេនតាមដានដំណាំទុរេននៅលើដីសរបស់យើងតើវាវិវត្តទៅដល់ណាហើយនេះបងប្អូនមើលបាទដើមទុរេនមួយនេះដែលពីមុននោះខ្ញុំឃើញថាវាកើតអាបាតុភូត sunburn បាទ sunburn ឬមួយក៏ជំងឺទិសនិរតីហ្នឹងឥឡូវហ្នឹងយើងបានស្រោចទឹកវានៅជុំវិញទាំងអស់នេះរហូតដល់យើងឃើញធ្វើស្មៅអស់នេះឡើងខៀវបៃតងពណ៌ខ្ចីស្រស់ខ្ចីទាំងអស់អញ្ចឹងវាក៏ធ្វើឲ្យស្លឹករបស់វានេះចេញត្រួយអីគេកើតមកត្រួយស្លឹកថ្មីមកវិញប្រក់ក្តីទាំងអស់បាទណានេះទឹកដែលខ្ញុំស្រូចថ្ងៃនេះបាទនេះទឹកហើយនៅតំបន់ទាំងអស់នេះយើងក៏បានស្រោចអឺទឹកដើម្បីឲ្យទឹកនេះជួយរំដោះឬក៏ជួយរំដោះពពួកសីតុណ្ហភាពឬក៏កាត់បន្ថយសីតុណ្ហភាពហើយនឹងដីនេះគឺជាកន្លែងមួយដែលគេហៅថាជួយស្តុកទឹកដើម្បីទ្រទ្រង់ជីវិតក៏ដូចជាសំណើមនៅជុំវិញដើមទុរេនមួយនេះអញ្ចឹងយើងសួរថាដើមទុរេនមួយនេះពេលដែលវាជួបបញ្ហាហ្នឹងជាទូទៅគឺត្រួយរបស់វាបែបហ្នឹងហើយវាកើតបាតុភូត sunburn ឬក៏ជំងឺទិសនិរតីនៅក្នុងកំឡុងពេលដែលវាមានផ្កាផ្លែភាគច្រើនគឺវាត្រូវជំរុះចោលទាំងអស់អញ្ចឹងបងប្អូនមើលនៅក្នុងនេះតើទុរេនដើមនេះនៅសល់ប្រមាណផ្លែបាទអាហ្នឹងជាគោលដៅធំដែលយើងចង់ដឹងទាំងអស់គ្នាបាទ នេះមកដល់ថ្ងៃនេះថ្ងៃហ្នឹងវាជ្រុះមួយផ្លែទៀតអញ្ចឹងវានៅសល់19ផ្លែផ្លែវាប៉ុណ្ណេះអស់ហើយសល់19ផ្លែណាប៉ុណ្ណឹងប៉ុណ្ណេះបាទអញ្ចឹងក៏ប៉ុន្តែយើងសួរថាតើអាយុជីវិតនៃដើមទុរេននេះមានបញ្ហាអត់អត់មានបញ្ហាទេព្រោះយើងចង់និយាយថាកាលណា sunburn ពេលខ្លះវាកើតជំងឺនិរតីហ្នឹងតែមិនស្រួលវាអាចងាប់ទាំងដើមបាទអញ្ចឹងឥឡូវហ្នឹងយើងជួយសង្គ្រោះបានទាំងដើមហើយនឹងយើងសង្គ្រោះបានផ្លែមួយចំនួនសម្រាប់លក់ដូរទៅទៀតបាទអញ្ចឹងយើងបន្តមកតទៅទៀត បាទអញ្ចឹងអរនេះយើងបានស្រោចទឹកវាស្រោចទឹកវាហើយគឺឲ្យធ្វើឲ្យដើមទុរេនទាំងអស់ទាំងសងខាងនេះទី1វាចេញត្រួយខ្លះហើយទី2គឺសីតុណ្ហភាពនៅម្ដុំនេះគឺត្រជាក់ត្រជាក់នេះបាទអញ្ចឹងយើងស្រោចបែបម៉េចគឺយើងស្រោចធ្វើរហូតដូចដល់គេហៅថាភ្លៀងកក់ខែភ្លៀងកក់ខែបាទយើងធ្វើតម្រងភ្លៀងកក់ខែគឺយើងយកអឺយើងយកសីតុណ្ហភាពឬក៏អាកាសធាតុពី20ទៅ30ឆ្នាំមុនបាទយើងយកអាហ្នឹងយកមកធ្វើការផ្ទៀងផ្ទាត់ពីព្រោះ20 30ឆ្នាំមុនយើងដល់រដូវត្រជាក់យើងមាននាំគ្នាទៅអាំងភ្លើងអាំងស្អីស្អីចឹងដល់ពេលឥឡូវយើងអត់ទេអានោះឲ្យត្រជាក់បូកជាមួយទឹកដល់ពេលយើងត្រជាក់ស្ងួតត្មងអាហ្នឹងខុសគ្នាយើងមានរដូវត្រជាក់ដែរតែត្រជាក់ស្ងួតអញ្ចឹងមានន័យថាក្នុងលំហហ្នឹងសំណើមរបស់វាថយចុះនោះគឺជាអឺនោះចង់បញ្ជាក់អំពីថាការប្រែប្រួលអាកាសធាតុចាប់ក្ដើមកើតមានឡើងហើយអញ្ចឹងយើងត្រូវយកអាហ្នឹងមកធ្វើការផ្ទៀងផ្ទាត់ដើម្បីរក្សាជីវិតនៃដើមទុរេនរបស់យើងយើងដាំដុះទៅមាននិរន្តរភាពហើយមានផ្កាផ្លែអញ្ចឹងដើមទុរេនមួយនេះបាទគឺជាដើមទុរេនដែលខ្ញុំបានតាមដានវាអឺចាប់ពីវីដេអូទី1យើងនិយាយអំពីថ្ងៃវីដេអូទី1យើងនិយាយកាលនោះយើងនិយាយអំពីទុរេនដីសនៅថ្ងៃទី30 30ខែ11បាទដល់ពេលឥឡូវតើផ្លែផ្កាវាបែបម៉េចហ៎បងប្អូនហើយបងប្អូនមើលត្រួយរបស់វានៅត្រួយវាអញ្ចឹងបាទមានន័យថាមែកដែលអត់មានក្តាប់ត្រួយរបស់វាគេហៅថាត្រួយត្រួយខ្លះក៏คล้ายទៅជាត្រួយស្លឹកចេកខ្លះទៀតនៅត្រួយដាវមាត់ចាបបាទអញ្ចឹងខ្លះទៀតតែបំពកត្រួយក៏ប៉ុន្តែបងប្អូនមើលស្លឹករបស់វាអញ្ចេះគឺស្លឹកនេះអាស្លឹកចំនួននេះអាស្លឹកចំនួនអស់នេះវានៅខ្លាំងណាណានេះអាស្លឹកចំនួនអស់នេះនៅខ្លាំងនេះស្លឹកចំនួននេះវានៅខ្លាំងកាលណាស្លឹកចំនួនហ្នឹងនៅខ្លាំងទោះបីវាមានត្រួយចេញមកបែបហ្នឹងគឺកុំបារម្ភអំពីបញ្ហាការទម្លាក់ផ្លែចោលទាំងស្រុងអត់មានទេបាទអញ្ចឹងយើងមកមើលផ្លែវានៅសល់ប្រមាណបាទនៅសល់ប្រមាណបាទនេះខ្ញុំធ្វើពិសោធន៍ខ្លាំងដើមនេះដើម្បីកុំឲ្យបងប្អូននេះមកដល់នេះថ្ងៃនេះមួយទៀតគឺវាមកដល់ថ្មនេះអានេះតែជ្រុះមួយទៀតណានេះបាទអញ្ចឹងមានន័យថាអឺអត់ទាន់មានជ្រុះទេគឺមកដល់ថ្ងៃនេះវីដេអូទី5នេះគឺតរ៉េនទាំងអស់នេះក្តាប់នៅលើផ្លានៅលើដើមនេះគឺនៅសល់110សល់110ផ្លែទៀត110ផ្លែអញ្ចឹងសម្រាប់110ផ្លែដើមតរ៉េនមួយនេះសម្រាប់ការទូទាយរបស់ខ្ញុំយើងត្រូវការតែ30ផ្លែទៅ50ផ្លែទេយើងត្រូវការតែ30ផ្លែទៅ50ផ្លែទេតួយ៉ាងដូចមែកមួយនេះបាទខ្ញុំជន់បន្តិចតាមពិតមិនលើជាប់ទេដូចមែកមួយនេះជាទូទៅគេកាត់វាចោលហើយមែកមួយនេះបាទមែកមួយនេះគេតែមែកហ្នឹងវាកូនគ្នាកូនជាមួយអស់នេះគេកាត់ចោលបាទអញ្ចឹងគេត្រូវការកាត់ចោលក៏ប៉ុន្តែយើងអត់បានកាត់ចោលទេអញ្ចឹងតាមការទូទាយរបស់ខ្ញុំមួយមែកនេះវាមានប្រមាណវាមាន5ផ្លែ5ផ្លែមែកមួយនេះខ្ញុំត្រូវការឲ្យវាផ្លែតែ2ឬក៏ផ្លែ1បើផ្លែ1 4គីឡូមែកមួយនេះautomatic ងាប់ដោយអាដោយស្វ័យប្រវត្តិហើយក៏មានទស្សនៈខ្លះថាចុះយើងកាត់ទៅវានឹងផ្លែនៅអាមែកធំធំនេះហើយនេះវានឹងផ្លែផ្លែមែកធំធំនេះហើយមែកធំធំនេះគឺជាមែកទ្រទ្រង់ជីវិតមែកអស់នេះគឺជាមែកផ្លែផ្លែហើយងាប់ទៅហើយពេលពលកម្មដែលយើងយកទៅកាត់យើងយកទៅបៀកវាអត់មានចំណេញដល់យើងជាម្ចាស់ចំការទេវាចំណេញដល់ក្រុមហ៊ុនលក់ជីលក់ថ្នាំដែលណែនាំឲ្យយើងកាត់ហើយត្រូវការយកថ្នាំមកបៀកត្រូវកាលណាយកថ្នាំមកបៀកនោះគឺយើងត្រូវកាត់ហើយយើងចាយពលកម្មចំណុចទី1ចំណុចទី2គឺយើងត្រូវទិញថ្នាំគេយកមកប្រើប្រាស់សិតតែយើងការចាយលុយទាំងអស់អាហ្នឹងគឺជាកំហុសឆ្គងមើលមើលអស់ហ្នឹងបងប្អូនមើលទៅទាំងអស់នេះនៅសល់110គ្រាប់គោលដៅរបស់យើងចង់ក្រោយយើងត្រូវការប៉ុន្មានគ្រាប់យើងត្រូវការតែ50គ្រាប់30គ្រាប់ទៅ50គ្រាប់ទេបាទអញ្ចឹងយើងសួរថាច្រើនបែបហ្នឹងហេតុអីបានជាមិនតែងវាទៅដើម្បីឲ្យផ្លែអស់នេះធំដើម្បីផ្លែអស់នេះធំខ្ញុំតែងតែប្រើទ្រឹស្ដីមួយឥឡូវគេនាំនេះថាតាមហើយគេថាកុំឲ្យតែងខ្លាំងពេកទុកឲ្យផ្លែហ្នឹងបទាញត្រួយខ្ញុំថាអត់តែងទេគឺទុកឲ្យផ្លែទាំងអស់ហ្នឹងអាទាញត្រួយអាតែងតិចតិចគឺនៅតែយកថ្នាំយកជីរបស់គេយកទៅបាញ់បាត់ដែរយកទៅបាញ់អីគេបាញ់បាញ់អីគេបាញ់ពន្យាកុំឲ្យវាចេញត្រួយចុះយើងចាំបាច់ពន្យាអីអាផ្លែអស់នេះវាអ្នកជួយពន្យាត្រួយវាអ្នកជួយអីគេជួយអីគេជួយទាញត្រួយមានន័យថាកាលណាអានេះធ្លាក់មួយអាផ្លែបងបងលូតទៅមុខត្រួយវាយឺតឲ្យយល់អំពីគេហៅថាផ្លែបទាញត្រួយបទាញត្រួយកុំឲ្យត្រួយលើកដៃឡើងរំចុះបើចំនួនផ្លែនេះតិចយើងកាត់អស់ចំនួនផ្លែនេះតិចធ្វើម៉េចបានអីទាញវាមិនវាមិននៅពេលដែលវាធ្វើចាប់ដើមវាធ្វើបដិវត្តត្រួយគឺចាប់ដើមពីត្រួយពណ៌ស្លឹកចេកវាវត្តទៅត្រួយពេញវិញពេលហ្នឹងគេហៅថាបដិវត្តវាត្រូវចាយធម្មពលខ្លាំងមួយទៀតសល់ផ្លែមុំមុំនៅលើហ្នឹងគឺរុះអស់តែម្ដងដូច្នេះហើយមិនមែនផ្លែត្រូវការអាយុ65ថ្ងៃហើយនៅរួចខ្លួនទេបើអ្នកឯងបានបិទវាពីនាយមកទោះបី70ថ្ងៃ80ថ្ងៃក៏ដោយក៏នៅតែមកគ្រប់ដែរព្រោះពេលហ្នឹងវាត្រូវការចេញត្រួយហ្នឹងព្រោះយើងបានបំបិតវាមិនឲ្យចេញទៅវាពេលវេលាវាអូអូអូដល់ដំណាក់កាលមួយវាចេញត្រួយនឹងវ៉ាប់មកផ្លែហ្នឹងនៅសល់ប្រមាណមិនប្រកាសសល់ទេត្រូវតែទម្លាក់មកហេតុនេះហើយបានមានអ្នកខ្លះគាត់ថាផ្លែខ្ញុំឡើងរហូតដល់2គីឡូហើយនៅធ្លាក់មកដឹបទៀតតកាំងអត់មានទេតែ65ថ្ងៃ70ថ្ងៃផ្លែនេះមួយបានតែ1គីឡូលែងជ្រុះហើយព្រោះអីត្រួយវាចេញបាត់អស់ហើយ ត្រួយចេញផុតអស់ហើយដូច្នេះបងប្អូនផ្លូវដើរមិនមែនខ្ញុំអត់ធ្លាប់ដើរផ្លូវនោះទេផ្លូវនោះខ្ញុំធ្លាប់ដើរហើយព្រោះអីយើងបិទត្រួយហ្នឹងវាមិនឲ្យវាចេញកាលណាមិនឲ្យវាចេញឬក៏ពយាត្រួយហ្នឹងត្រួយហ្នឹងដាច់ខាតពយាវាចេញនៅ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 ផ្លែអាយុ65ថ្ងៃចេញអត់បានយើងថាផ្លែដល់70ថ្ងៃឬក៏75ថ្ងៃរួចខ្លួនថាអត់រួចខ្លួនទេអាត្រួយហ្នឹងវាហក់មកវផ្លែ70ថ្ងៃក៏នៅតែជំរុះជំរុះមកដែរអញ្ចឹងបងប្អូនអញ្ចឹងបានបងប្អូនខ្លះឃើញតែងផ្លែហើយអស់អញ្ចឹងហើយឃើញតាមលំដាប់លំដោយអាយីងអាយងត្រឹមត្រូវហើយស្រាប់តែចង់ក្រោយនៅធ្លាក់ក្តឹបក្តឹបក្តឹបមូលហេតុអីអាហ្នឹងគឺជាកម្មដែលយើងបានធ្វើវានៅពេលដែលត្រួយអាយុ40ជាងថ្ងៃឬក៏មកដល់65ថ្ងៃយើងពន្យាវាដើម្បីឲ្យផ្លែនេះឲ្យផ្លែនេះគេហៅថាចាស់ភាសាឬក៏ឲ្យផ្លែនេះថាមានអីគេមានលទ្ធភាពមានទីបញ្ជាការមានក្របដើម្បីអីគេដើម្បីយោងអាត្មាប៉ុន្តែកុំត្រូវចាំថាផ្លែនេះជាមួយអាដើមនេះអាដើមនេះជាម្ចាស់អាផ្លែនេះមិនមែនផ្លែហ្នឹងមានទីបញ្ជាការហើយហ្នឹងស្រាប់ថាអីគេធំជាងអំណាចនៃដើមនេះទេធំជាងអំណាចនៃដើមព្រោះដើមវាត្រូវការរក្សាជីវិតរបស់វាអញ្ចឹងបើសិនជាវាដឹងថាជីវិតវាបើមិនចេញមកត្រួយហ្នឹងវាងាប់អាហ្នឹងគេឲ្យកាត់កងឲ្យទម្លាក់ចោលទាំងអស់នោះហើយកើតបាតុភូតមួយសំណោះស្ដាយថាខំថែចងងាប់ខំតែងចងងាប់តាមក្បួនគេរហូតដល់ផ្លែអីគេផ្លែជាង1គីឡូកន្លះឬក៏2គីឡូហើយនៅតែជ្រុះទៀតគឺដោយសារកើតបាតុភូតហ្នឹងហើយបងប្អូនតែកាលណាតកាំងនិយាយបែបនេះបងប្អូនទៅចាំមើលទៅបងប្អូនទៅចាំមើលទៅតាមអង្កេតមើលទៅអញ្ចឹងគ្រូមួយចំនួនគាត់តាមដានរឿងហ្នឹងអត់តាន់ដល់គាត់ចេះនិយាយឯងផាច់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 អញ្ចឹងទៅដូច្នេះអ្វីដែលផ្លូវដែលយើងដើរត្រឹមត្រូវជាងគេគឺយើងត្រូវជ្រើសរើសយកផ្លូវផ្លែឲ្យច្រើនបទាញអាត្រួយហ្នឹងផ្លែឲ្យច្រើនបទាញអាត្រួយហ្នឹងដល់ប្រហែលវាដូចអញ្ជីអញ្ចឹងអានេះផ្លែអានេះត្រួយអញ្ចឹងផ្លែជ្រុះបន្តិចត្រួយឡើងបន្តិចផ្លែជ្រុះបន្តិចត្រួយឡើងបន្តិចរហូតដល់ផ្លែបងបងដែលនៅសល់ត្រួយនេះទៅផុតផ្លែបងបងដែលនៅសល់ប្រមាណនោះហើយគឺជាផលនៃដើមនៃផ្លែនៅក្នុងមួយឆ្នាំហ្នឹងនៅក្នុងដើមហ្នឹងបាទខ្ញុំនិយាយរឿងប្រព័ន្ធយកផ្លែប្រទៀងត្រួយបាទខ្ញុំចង់និយាយអញ្ចឹងណាជំរាបជូនបងប្អូនអញ្ចឹងហត់ដូចអញ្ចេះមើលដូចលក្ខខណ្ឌចេះអានេះផ្លែនេះវាជ្រុះហើយតាមពិតខាងខ្ញុំនេះប្រើរហូតដល់ចិញ្ចីងនេះថ្លឹងទៀតថ្លឹងដើម្បីឲ្យដឹងថាផ្លែវាជ្រុះមុនដំបូងប្រមាណផ្លែប្រមាណផ្លែផ្លែប៉ុណ្ណាដល់វាជ្រុះចង់ក្រោយហ្នឹងផ្លែហ្នឹងដែលជ្រុះអស់លេខហ្នឹងធ្វើពិសោធន៍ដែលជ្រុះអស់លេខហ្នឹងមកផ្លែសល់ប្រមាណមកផ្លែវាចាប់ដើមចប់ហើយវាលែងជ្រុះហើយពេលដែលត្រួយរបស់វាចាប់ខាងក្រៅហ្នឹងចាស់ផ្លែវាអាច1កន្លះគីឡូ7ខាំគឺវាជ្រុះត្រឹមហ្នឹងចប់ហើយសល់ទាំងប្រមាណផ្លែនៅខាងលើហ្នឹងគឺជាផ្លែនៅក្នុងឆ្នាំនេះហើយជំរាបជូនបងប្អូនអញ្ចឹងណាបាទអញ្ចឹងបងប្អូនចាំខ្លះគេថាចាប់ពីផ្លែ65ថ្ងៃហ្នឹងទៅខ្ញុំត្រូវការដាក់អាសូតហើយតែប្រយ័ត្នណាអាត្រួយមួយហ្នឹងចេញមិនទាន់ផុតតែដាក់អាសូតដូចទម្លាក់ផ្លែហ្នឹងចោលអញ្ចឹងផ្ដាំទៅគ្រូបច្ចេកទេសមួយចំនួនគ្រូបច្ចេកទេសមួយចំនួនមកទោសមិនមែនតែកាំងមិនព្រមទទួលយកបទពិសោធន៍របស់អស់លោកទេតែនៅឆ្ងាយតែសូមជម្រាបជូនអញ្ចឹងណាព្រោះផ្លូវទាំងអស់នោះដើរហើយបាទអញ្ចឹងថ្ងៃនេះយើងធ្វើមានអញ្ចឹងទៀតអញ្ចឹងយើងនឹងបន្តតាមដានដើមតរេនមួយនេះទៀតតើសម្រាប់ខ្ញុំខ្ញុំត្រូវការតែ50ផ្លែ30ផ្លែទៅ50ផ្លែទេបើគិតជាគីឡូគឺ100គីឡូទៅ150គីឡូក្នុងមួយដើមនេះទេអញ្ចឹងចាំមើលលទ្ធផលបែបម៉េចយើងនឹងបន្តរៀបរាប់ជម្រាបជូននៅវីដេអូបន្តបន្តតទៀតជូនបងប្អូនយើងបាទសម្រាប់ដើមតរេនដែលដាំនៅលើដីសបាទយើងដើមយើងតាមដានដើមតរេនដាំនៅលើដីសហើយវាកាន់បានប្រមាណផ្លែហើយយើងយកផ្លែប្រទៀងជាមួយនឹងត្រួយបាទអញ្ចឹងតាផ្លែប្រទៀងមួយត្រួយហ្នឹងបរាជ័យឬក៏ជោគជ័យអ្នកណាហ៊ានភ្នាល់ខ្ញុំថាជោគជ័យបាទព្រោះខ្ញុំដឹងបទពិសោធន៍ច្រើនណាស់តិចថាអូអញ្ចឹងជ្រូអស់អត់ជ្រូអស់ទេបាទជ្រូអស់តែអីគេតែយើងអត់ដឹងរឿងវាអត់ដឹងរឿងជ្រូអស់បាទបាញ់ចោបាញ់ឡើងហេតុអីបានជ្រូអស់ដាក់អាហារឲ្យវាស៊ីវ៉ាប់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 មានន័យថាចង់និយាយថាម្ដងឆ្អែតឡើងប៉ោងពោះម្ដងទៀតអត់អាលីងម្ដងឆ្អែតឡើងប៉ោងពោះអត់អាលីងអាហ្នឹងសុខភាពត្រួយក៏មិនល្អសុខភាពដើមក៏មិនល្អសុខភាពផ្លែនេះក៏មិនល្អគឺដំណើរនៃការវិវត្តផ្លែនេះអត់ល្អទេ បាទអាហ្នឹងសិតតែជាចំណុចវាអញ្ចឹងអាអស់ហ្នឹងក៏យើងជួបឧបសគ្គដែរជួនកាលកំពុងតែលូតលាស់លូតលាស់ស្រាប់តែមានអាកាសធាតុក្តៅខ្លាំងមែនទែនយើងនាំគ្នាលន់មកដល់ជ្រុកក្តុបហមកំពុងអាដំណើរការមែនទែនស្រាប់តែភ្លៀងមកវប់ភ្លាមត្រជាក់ភ្លាមជ្រុកក្តុបមូលហេតុអីឡើងចុះឡើងចុះដូច្នេះដំណើរនៃការធ្វើផ្លែទុរេនទាំងអស់នោះចំណុចធំរបស់វាឲ្យវាថ្លឹងវាស្មើគ្នាទៅបន្តិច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 ចុងក្រោយគេប្រើពាក្យមួយដើរផ្លូវកណ្ដាលហ្នឹងខាងនេះឧទាហរណ៍ថាខាងនេះខាងផ្លែខាងនេះខាងត្រួយអញ្ចឹងផ្លូវកណ្ដាលមិនធ្វើម៉េចកុំឲ្យផ្លែសកត់ទៅលើត្រួយខ្លាំងពេកត្រួយសកត់មកលើផ្លែខ្លាំងពេកនោះហើយគឺជាគោលការណ៍និរន្តរភាពជំរាបជូនអញ្ចឹងណាបងប្អូនត្រូវយល់ឃើញថាពពុទ្ធយើងក៏ឲ្យយើងទាំងអស់គ្នាធ្វើជាមនុស្សដើរផ្លូវកណ្ដាលដើរផ្លូវកណ្ដាលមិនត្រូវសពេកក៏មិនត្រូវខ្មៅពេកគឺនៅផ្លូវកណ្ដាលនោះហើយគឺជាផ្លូវនៃសេចក្តីសុខរបស់យើងអញ្ចឹងចំពោះផ្លែទុរេនដូចគ្នាដែរយើងដើរផ្លូវហ្នឹងយើងប្រកាសជាមានផ្លែទុរេនលក់បាទជំរាបជូនអញ្ចឹងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេហើយបើពាក្យខ្ញុំក្នុងវីដេអូនេះមានពាក្យលើសលប់លើសលួសជ្រុលជ្រោះទៅលើបងប្អូនមួយចំនួនដែលកំពុងតែមើលវីដេអូខ្ញុំសូមខន្តីសូមមេត្តាខន្តីអភ័យទោសខ្ញុំផងព្រោះដោយសារយើងឈរលើវិថីទុរេនហ្នឹងវា18ឆ្នាំបានរាល់វីដេអូរបស់យើងចេញទៅនិយាយទៅវាឈួតឈួតវាដូចអត់មាននៅក្នុងអត់មាននៅក្នុងសង្គមវីដេអូសង្គមនៃទុរេនខាងកើតខាងលិចឬមួយក៏ប្រទេសផ្សេងផ្សេងអត់មានទេបាទយើងអត់មានដោយសារយើងអត់មានបានដើមរបស់យើងមានមានខៀវអត់មានខៀវអត់ដើមរបស់យើងពណ៌បែបហ្នឹងណាណាបងប្អូនអញ្ចឹងណាបាទមិនមែននិយាយចោះនិយាយឡើងមកបរៀនតកាំងឲ្យដើមទុរេនខ្លួនឯងឡើងខៀវអញ្ចឹងមកបរៀនកើតទេអញ្ចឹងសូមអង្គខន្តីអភ័យទោសជំរាបបាទអញ្ចឹងសូមអរគុណច្រើនហើយយើងនឹងជួបគ្នានៅវីដេអូទី6តទៅទៀតបាទដើម្បីតាមដានលទ្ធផលនៃផ្លែទុរេននៃដើមទុរេននេះមួយផ្លែតើអាចកាន់បាន30ផ្លែទៅ50ផ្លែគឺចន្លោះ100គីឡូទៅ150គីឡូបានដែរឬទេទៅលើដំណាំទុរេនដែលយើងដាំនៅលើដីសសូមអរគុណសូមជម្រាបលាបាយបាយ។